AI មិនដោះបណ្ដាថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកាំងជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនការឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AI បណ្ដុះបណ្ដាថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ហើយសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកុសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018ហើយយើងប្រាប់លោកគ្រូក្មួយទាំងអស់គ្នាអ្នករៀន business កំរអ្នកនឹងចេញមកធ្វើ business មែនណាចាំឲ្យច្បាស់អ្នករៀន business ភាគច្រើនចេញមកវិញធ្វើការឲ្យគេលេខាក្នុងការិយាល័យបាទលើកឡើងតែនឹងកូនថៅកែគេទៅរៀនរូបមន្តធ្វើ business ដើម្បីចេញមកវិញគ្រប់គ្រងក្រុមហ៊ុនគេដែរព្រោះបើយើងរៀន business ក្មួយមកធ្វើអីអ្នកធ្វើ business របស់ធ្វើលើអីគេធ្វើຕົកអញ្ចឹងដល់នឹងចេះឈើអញ្ចឹងគាត់ទៅបើក្រុមហ៊ុនរោងចក្រឈើដល់នេះចេះដបអញ្ចឹងគាត់ទៅប្រមូល plastic ណាយកមកធ្វើដបហើយបើគាត់ធ្វើទឹកអញ្ចឹងមានថាគាត់ចេះវិទ្យាសាស្ត្រចម្រាញ់ទឹកដាក់ដបលក់ណាហើយបើគាត់ចេះផលិតការនេះណាអញ្ចឹងគាត់ទៅបើករោងចក្រផលិតហ្នឹងអញ្ចឹងត្រូវការរៀន business អត់ទេអត់ទាំងអស់អត់ទាំងអស់ដូច្នេះហើយក្មួយមហាសំណាងសិតតែចេះធ្វើបច្ចេកទេសមួយធ្វើឲ្យឆ្អិនធ្វើឲ្យចេះធ្វើឲ្យស៊ីចម្រៅហើយកាត់រូបមន្តហើយយកអាហ្នឹងទៅធ្វើវាចុះថាចុះមិនដឹង business ធ្វើម៉េចទៅដូច្នេះហើយមកគេថាឲ្យយើងរៀនចេញរៀនចប់តែធ្វើការឲ្យគេ4 5ឆ្នាំដូចខ្ញុំនិយាយមុនអញ្ចឹងណា4 5ឆ្នាំធ្វើអីទៅរៀនពី business ហ្នឹងគេគ្រប់គ្រងម៉េចអាហ្នឹង business ហើយគេរើបុគ្គលិកម៉េចអាហ្នឹង business ហើយគេចាយលុយម៉េចអាហ្នឹង business ហើយហើយគេដេញបុគ្គលិកម៉េចអាហ្នឹងក៏ business ដែរហើយខ្ចីលុយគេម៉េចក៏ business ដែរណាពង្រីកក្រុមហ៊ុនម៉េចចងក្រងច្បាប់ទម្លាប់ម៉េចby law មិច policy មិច ចោះឈ្មោះមិច អាហ្នឹងហើយ business ចុះបើក្មួយមិនដែរធ្វើការសោះផងទៅធ្វើ business មិច ហើយ business គេឲ្យមានរូបមន្តគេឲ្យថាមាន business C មិនចេះឆ្អែតណា អស់ C មិនចេះតលន់ហើយមិនចេះអស់ម៉ួយ C មិនចេះអស់តលន់ហើយមិនចេះអស់ម៉ួយគឺជំនាញដែលយើងចូលចិត្តជាងគេដែលកាត់ថ្លៃមិនបានគឺ business ហ្នឹងហើយហើយបើ business តែថាចាក់ស្ដែងដឹងឮជាធម្មជាតិហ្មងគឺមាន3ដែលស៊ីមិនចេះឆ្អែតអត់មិនចេះតលន់ហើយមិនចេះអស់មួយណាណាគេទូទាយមួយបានទេអើបាទវិស័យអប់រំពួកក្មួយបានស្ដាប់ឮណាពីមុនកើតងាវត្តចូលរៀនរៀនធំតិចចូលហើយចូលបឋមសិក្សាអនុវិទ្យាផ្លៃរហូតទៅចឹងហើយមិនទាន់បានចូលមហាវិទ្យាល័យចប់ជ្រុលបួនការក៏មានកូនវាប់ទៀតមេថាស៊ីអត់ចេះតលន់ទេជំនាញនឹងហើយមិនចេះអស់មួយទៀតឃើញទេបាទហើយទី2សិក្ខាពិបាកបាទស្អប់ប៉ុណ្ណាក៏ដោយទីទៀនប៉ុណ្ណាក៏ដោយចេះប៉ុណ្ណាក៏ដោយនៅតែឆ្លាញ់ពីព្រោះពេលឈឺម៉ែអើយប្រម៉ែបងម្ចាស់ឲ្យជួយឲ្យកូនខ្ញុំជាមកលុយប្រមាណក៏ខ្ញុំចេញអស់ដែរលក់ទាំងដីទាំងរីទៀតណោះឃើញទេរបស់ដែលអត់ចេះខ្វះទី3
ចឹងមានថាអត់បានស្ដាប់របស់ខ្ញុំលះលះហីក៏បានតែក្បាលតិចឈប់ហ្នឹងណានាគីខាងហរញ្ញវិធុមហាសិទ្ធិមានប្រពន្ធណាក៏ដោយក៏ត្រូវការខ្ចីលុយធនាគារមកបរិស្ថានទៀតមិនថាណាឯងមានប្រពន្ធណាទេក៏ត្រូវការលុយធនាគារមកទៀតហើយមិនចេះស្អប់ទេឲ្យតែគេឲ្យលុយខ្ចីមិនចេះធុញហ្មងហោះអត់ចេះអស់មួយទេធនាគារលុយរោបានមហូតរហូតចឹងបានតែធ្វើការធម្មតាលែងចង់ធ្វើឲ្យមួយមួយរត់ទៅធនាគារអស់យើងបានតែមួយខែពី10ខែគេកាត់ក្បាលកន្ទុយទៀតតាក់ទៀតអស់ហើយធនាគារ8 10ខែ20ខែដឹងតែណាខ្លះ24ខែមួយឆ្នាំគេបានបង់ប៉ុណ្ណឹងអញ្ចឹងនរណាមិនចង់ធ្វើធនាគារព្រោះលុយវាច្រើនណាបាទអញ្ចឹង3ហ្នឹងណាបាទអញ្ចឹងឆ្លើយទៅជំនួសក្មួយណាបាទក្មួយគេតាក្មួយធ្វើអាហ្នឹងធ្វើអាហ្នឹងធ្វើអាហ្នឹងនៅតែមិនចេះធុញសោះអាហ្នឹងហើយហើយថ្ងៃនេះក៏អត់មានមករៃអង្គុយរៃអធវិការដែរគាត់ប្រាប់ឲ្យដឹងប៉ុណ្ណឹងបាទហើយអ្វីៗគឺទៅតាមសន្តានចិត្តទាំងអស់អ្វីខ្ញុំក៏ចង់ប្រាប់គឺថានេះមិនសាលាលើកទី1ទេសាលាទី2ឥឡូវយើងកំពុងតែសិក្សាពីសាលាទៀតគាត់អត់មានស្ថារៀនរៀនកុំដើមឈើសិស្សមកមួយនោះ165នាក់អញ្ចឹងហ៎170នាក់បាទហើយមួយទៀត75នាក់អញ្ចឹងពីសាលាហើយមួយនៅសៀមរាបដាច់ស្រយ៉ាលហើយមួយទៀតនៅពោធិ៍សាត់បាទហើយមានច្រើនណាស់ច្រើនមែនតើជួយអត់អស់ហើយតែនឹងមានន័យថាទៅជួយមិនអស់បើយើងច្រើនអញ្ចឹងជួយតាមសន្តានចិត្តសទ្ធារបស់យើងតិចអីក្តីច្រើនក្តីឥឡូវអូបាទមួយទៀតភូមិ7បាទអានឹងសាលា3ទៀតសាលាទី1នៅកំពង់ឆ្នាំងបាទនឹងអស់ច្រើនជាងគាត់ធ្វើពីល្វែងធំសាលាគឺប្រាជ្ញាតូចមួយទេអ្វីយើងធ្វើពីដើមមកគឺម្ដងប្រគុណផ្ទះប្រជាពលរដ្ឋស្ពានបាទហើយនឹងផ្លូវជារួមទៅហើយនឹងព្យាបាលឆ្លាតជាបាទចល័តកាលហ្នឹងខ្ញុំនៅមានកម្លាំងជាព្យាបាលទៅម្ដងចឹងមកផឹកចឹងបាន400នាក់500នាក់ដែរបាទហើយជួយបានច្រើនតែឥឡូវខ្ញុំហត់ទៅខ្ញុំមានពេទ្យគេទៅព្យាបាលចឹងទៅហើយ food banking នៅស្រុកគេគេមានអាម្ហូបទាំងកុងតឺន័រកុងលើចែកប្រជាពលរដ្ឋគេថាជួយការម្ហូបចិត្តហួរលេមិនតែនៅប្រើបានបន្លែសាច់ហើយជាម្ហូបកំប៉ុងអីចឹងណាតែស្រុកខ្មែរយើងអត់មានអារៀបចំហើយទៅតាក់ទងគេអត់ព្រមហើយមួយមួយគេសុខចិត្តលក់លើសរលេអាខ្លះទៀតសុខចិត្តចាក់ចោលអញ្ចឹងទៅហើយអ្នកខ្លះទៀតក៏អត់យល់ថារបស់នោះសំខាន់ណាស់ហើយស្រុកខ្មែរការឡូវទំនើបទំនើបជាអាមេរិកញ៉ាំមកហូបមកហូបពេញតុកប៉ុន្តែច្បិចតិចមកអបកិច្ចហើយសល់នឹងទៅដល់ណាខ្ញុំថាបើសិនជាមានអ្នកណាគេបរិច្ចាគមកហូបនឹងមកយើងធ្វើចាប់ឆាយទៅចែកដល់ប្រជាពលរដ្ឋនៅឆ្ងាញ់បណ្ណាគ្នាមិនបែស្គមហូបតុកផងហើយអ្នកខ្លះទៀតនៅស្រុកគេនៅស្រុកខ្ញុំនៅអាមេរិកតើគេញ៉ាំគេដួសលាគេរៀងខ្លួនកំបៅឆ្លងរោគអញ្ចឹងតែញ៉ាំហើយគេទុកប្រអប់យ៉ាង2-3ប្រអប់ហើយខ្ចប់មកផ្ទះហើយគេប្រាប់តែខ្ចប់មកផ្ទះញ៉ាំតែស្រុកខ្មែរនឹងយើងមិនបិចទៅវប្បធម៌យូរទៅវាទៅជាខូចអស់ខ្ចប់ឲ្យឆ្កែខ្ចប់អីចឹងទៅបាទហើយខ្ញុំថាមិនបាច់ខ្ចប់ឲ្យឆ្កែទេខ្ចប់យកទៅញ៉ាំទៅមិនអីទេហ្នឹងហើយហើយខ្ញុំខ្ចប់ពួកខ្ញុំឆ្អែតទេមកញ៉ាំទៀតទេខ្ញុំខ្ចប់ប៉ុន្តែខ្ញុំបើកប្អូនខ្ញុំឲ្យក្មេងតាមផ្លូវគ្នាមិនបែស្គាល់មហូបក្នុងហាងហ្មងណាសកោប្រទេសហ្មងអីមិនគ្នាដែរទេហើយរបស់សិតអត់មានប្រេះពឹកអត់វារបស់អនាម័យអញ្ចឹងយើងរៀនធ្វើអញ្ចឹងថ្ងៃក្រោយទៅវិញវប្បធម៌គេធ្វើអីថ្លៃនោះយើងរៀនធ្វើអញ្ចឹងណាស់តែយើងចេញពីប្រទេសបាក់វត្តទៅអត់ចាំផ្លេចខ្ញុំមិនដឹងហ្មងដូចជំនាន់ពលសម្រាមកឫសញ៉ាំឯងសម័យតាកដោវាយដេញចាប់គ្នាមិនទាន់ហែកទាំងរស់ហ្មងដំបូងចាក់កដោយកមកប្រឡាត់ស្បែកយូរយូរទៅអត់មានស្បែកអត់មានអីញ៉ាំគ្រាន់តែរោលបាទញ៉ាំទាំងស្បែកទៀតហើយអាកូនកដោជួនកាលយកមកគ្រាន់តែរោលលើភ្លើងតិចអូយឆ្ងាញ់សាច់ឆ្ងាញ់ខ្ទិះបាទហើយមិនដឹងមិនខ្មិចឲ្យភ្លេចអស់លីងទៅពួកគាត់ខ្ញុំឆ្ងល់ដល់ហើយបាទអញ្ចឹងកុំខ្ជិះខ្ជាយគេថាក៏មើងងាយប្រមែបាទអញ្ចឹងណាហ្នឹងហើយញ៉ាំចុកចេះទុកដាក់អន្សមចៃកុំខ្ជិះខ្ជាយព្រោះអត់ច្រើនណាហើយហ្នឹងមិនជួយបានយើងអន្សមចៃខ្លួនយើងទៅយើងមានអារម្មណ៍ថាអស់ចិត្តជ្រះថ្លាអញ្ចឹងរាល់កិច្ចការទាំងអស់ខ្ញុំធ្វើដោយសន្តានចិត្តដោយសុបាយធ្វើបានប៉ុណ្ណាខ្ញុំសុបាយប៉ុណ្ណា
ហើយខ្ញុំសង្កឹមថាថ្ងៃក្រោយទៅមានបងប្អូនច្រើនទៀតហើយខ្ញុំផ្ដល់អាហារឧបករណ៍គាត់អាហារឧបករណ៍មួយឆ្នាំធំ300,000 350,000 ដុល្លារកាត់បន្ថយបន្តិចក៏ប៉ុន្តែក្មួយក្មួយមកនេះតាមខ្ញុំដឹងនេះនិយាយឲ្យត្រង់ក្នុងនាមមួយមនុស្សជាមនុស្សសទ្ធាពេទ្យស្ម័គ្រចិត្តដែលមកធ្វើការស្រុកខ្មែរហ្នឹងគឺដើម្បីដំបូងមកឆន្ទៈជួយស្រុកខ្មែរបាទក្មួយមកសុកចិត្តលីលះប្រពន្ធកូនសុកមកបែកកូនបែកចៅឆ្ងាយកម្រឃើញគ្នាហើយធ្វើការឲ្យគេវេទនាណាស់តាបានមកធ្វើហើយយកចិត្តដាក់ធ្វើអ្វីផ្សេងផ្សេងទៀតគុំខ្វល់ធ្វើតាការសំតលុយដើម្បីយកទៅវិញរស់ស៊ីពីព្រោះមានតែការអភិវឌ្ឍខួរក្បាលអភិវឌ្ឍចំណេះដឹងហរញ្ញវត្ថុរស់ស៊ីបានអភិវឌ្ឍផ្សេងផ្សេងបានចាំប៉ុណ្្នឹងបានហើយក្រៅប៉ុណ្្នឹងគឺក្មួយឯងបងឯងទាំងអស់នេះគឺហាក់បីដូចជាយកពេលវេលាមកលេងចោលនេះតាំងស្ដានតែខ្ញុំក្នុងនាមមនុស្សធម៌និយាយណាបាទអញ្ចឹងសូមឲ្យក្មួយទាំងអស់ណាកុំភ្លេចកោដៅកុំភ្លេចទឹះដៅកុំភ្លេចដឹងថាហេតុអ្វីយើងសុខចិត្តដាក់ដំង4 5 6ដងចាយលុយអស់មិនចេះតិចទៅនាំដល់បានលុយយើងបង់ឲ្យអេជិនឲ្យអេជិនបង់ឲ្យស្អីប៉ាសពតឲ្យប៉ាសពតឈោទៅបង់ឲ្យកន្លែងគៀនកោះកលិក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 អូយច្រើនណាស់ហូតស្ទឹងយើងវាអត់ត្រង់ដូចគេណាវាមានប្រហោងកលិកកលិកលូហូទៅនាំដល់ដល់ត្រើអស់លីងត្រីហ្នឹងហើយហើយបងប្អូនប្រហែលអស់ត្រីច្រើនណាស់នាំបានមកណាបាទអស់ច្រើនចឹងបើបានមកហើយមងាយបានមកបើបានមកហើយគឺថាធ្វើឲ្យអស់ចាហ្មងសុំឲ្យបានអស់ចាចេះឲ្យអស់ចានិយាយទៅគឺថាយកអ្វីអ្វីដែលមានឱកាសយកទៅហើយបើបានមកហើយអស់អស់អាណត្តិហើយទៅវិញសិនហ្នឹងហើយព្រោះជីវិតវែងឆ្ងាយណាស់យើងអត់ចង់លក់គេឈ្មោះអត់ចង់លក់ច្បាប់ខុសអីទេហើយចាំមានឱកាសមកវិញទៀតនេះយោបល់ខ្ញុំជាអ្នកអប់រំណាចូលតាមច្បាប់ចេញតាមច្បាប់ដើម្បីអនាគតដើម្បីនិយាយទៅវែងឆ្ងាយអាយុយើង50 60ឆ្នាំទៅមុខទៀតនោះអញ្ចឹងធ្វើអីក៏ដោយកុំផ្លូវកាត់ហើយធ្វើអីក៏ដោយកុំតក់កហល់ហើយធ្វើក៏ដោយកុំបដិសន្ធធ្វើក៏ដោយគឺធ្វើឲ្យច្បាស់អាយុប៉ុណ្ណឹងមិនមែន baby ទេហើយមិនមែនតែអាយុ8 9 10ទេច្រើនណាស់ហើយសូម្បីតែ8 9 10ស្រុកគេម៉ែធាក់ចេញហើយចេញធាក់ហើយចេញហ្មងហើយអញ្ចឹងបំងបាយទៀតគេឲ្យមនុស្សយើងហ៊ានក្លាហានហ៊ានម្ចាស់ការហ៊ានឯករាជ្យម្ចាស់មឹងមាត់មត់ចិត្តម្ចាស់ការជីវិតណាហ្នឹងហើយបើយើងអត់ទេគឺយ៉ាប់ហើយអញ្ចឹងបានថាក្មួយក្មួយបងប្អូនខាតបងអត់បានការធ្វើអីក៏ដោយធ្វើអ្វីដើម្បីអនាគតគ្រួសារហើយធ្វើអ្វីដើម្បីចិញ្ចឹមកពះធ្វើអ្វីដើម្បីមានលុយចាយហឺរ៉ាគេហើយមានតែនឹងឯងទីថាជួយយើងអភិវឌ្ឍខ្លួនយើងបានក្រៅពីនឹងគឺគ្មានណាជួយយើងបានទេចាំណាអញ្ចឹងដើម្បីបន្តតិចទៀតខ្ញុំនិយាយពីបច្ចេកទេសបន្តិចតួចទៀតហើយខ្ញុំនឹងឲ្យសំណួរទៀតណាហើយខ្ញុំពិតជាចង់និយាយពីសុខភាពបន្តិចចុងក្រោយបើមានពេលមកប្រហែលអីលោកនេះគ្រូ4បាទគាត់ថាគាត់សុំខ្ញុំដល់ម៉ោង6ហ៎អ្នកគ្រូនេះថាសុំដល់ម៉ោង6តែនឹងគាត់មានពេលទៅផ្ទះវិញតនអត់ទេណាបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ថាទី1ចង់ធ្វើ business ណាត្រូវការមើលយល់ព័ត៌មានពី business ហ្នឹងហើយពីស្ថានភាពនឹងឲ្យច្បាស់សំខាន់លុយកាក់តើស្ទង់មែនតើត្រូវការចំណាយប្រមាណសន្សំប្រមាណទុកប្រមាណអីប្រមាណចាយលើអីខ្លះលើឧបករណ៍លើសាងសង់លើបុគ្គលិកលើបងពន្ធដារលើចោះឈ្មោះលើប្រាក់ខែទឹកភ្លើងត្រូវគុនគូកុំមកចិត្តតែត្បោតបោទៅហ្នឹងហើយហើយមិនដឹងថាស្អីខ្លះឯងចាំមើលខ្ញុំប្រាប់ខ្ញុំ message ខ្ញុំលិះឲ្យទៅអស់ឲ្យហ្នឹងហើយពេលនិយាយវាអត់បានចិត្តទេវាអត់ដូចចិត្តណាប៉ុន្តែឈួរមកខ្ញុំលិះខ្ញុំមីខ្ញុំខ្ញុំដាក់ជីជីឲ្យស្អីគេខ្លះទៅបើលោកគ្រូនិយាយថាអារឿងចំណាយចំណាយគេខ្លះហូននឹកអត់ឃើញធ្វើឃើញតែចូលអត់ដឹងអាចំណាយណាទឹកភ្លើងជួជួជុលសិនតែជាតឡុងសឡុងជើងម៉ាភៀវរបស់ទិញចូលអូច្រើនណាស់គុនគូមកលុយអញ្ចឹងបើយើងចេះដឹងអស់ហ្នឹងគឺល្អហើយអាដាក់ចូលទៅតាមមើលទៅប្រហែលឆ្នាំនឹងមកវិញហើយប្រហែលឆ្នាំយើងចែកហ៊ុនភាគហ៊ុនចែកចំណេញហើយចំណេញយកទៅចែកប្រហែលភាគរយតាមស្តង់ដា
ហើយប្រហែលឆ្នាំគេឲ្យ audit ចុះសវនកម្មដើម្បីឲ្យទទួលស្គាល់ហើយអាហ្នឹងគេធ្វើកដាស្នាមមិនអីមិនដើម្បីទៅមុខរឿងច្រើនយើងត្រូវដឹងហើយមិនអាចដឹងមួយផ្លែតមួយថ្ងៃទេណាគេមិនអាចយកសភើមួយក្បាលមកសង្ខេបឲ្យខ្លួនមួយថ្ងៃទេហើយបើសង្ខេបខ្លួនមួយថ្ងៃមួយមួយគេជប់ចេញគេធ្វើមានអស់ហើយអញ្ចឹងតើតើមកកម្មអញ្ចឹងណាបាទហើយមួយទៀតត្រូវដឹងថារបស់យើងធ្វើហ្នឹងណាវាពិតតែយើងចង់ធ្វើអត់យើងមិនមែនកូនអត់មានដាក់ទៅកាហ្វេមួយហាង200,000ខ្សែទុនអស់អូកូនហ្នឹងកំតូចចិត្តចាំចាប់ដើមម្ដងទៀតចុះអត់មានពេលអញ្ចឹងទេតែយើងដាក់លុយចូលទៅអញប្រាប់ហើយឲ្យមិនជឿអាក្បាលហ្នឹងឯងប្រាប់ឲ្យប្រាប់ទៀតហើយគេឲ្យយកលុយទៅបំផ្លាញអាចោលម៉ាស៊ីនអញ្ចឹងទៅបាក់ទឹកចិត្តអស់មិត្តភក្តិម៉ែឪជេរអូយ៉ាប់ណាស់ក្មួយអញ្ចឹងអារឿងយកលុយទៅវាយកចោលអាបានការហ្នឹងគឺថាយើងលុយតិចណាយើងត្រូវគេហៅថាពិចារណាមុខក្រោយមែនតើយើងអត់មានគេហៅថាដៃធំទលំទលាយចិត្តទលាយដូចគេទេណាយើងតអស់មកចានគឺអស់មកជីវិតហើយអត់មានអីមកស្នងអីសាំងវិញទេហើយជាពិសេសអាយុប៉ុណ្ណឹងឆាប់បាក់ចិត្តណាអញ្ចឹងលុយកាក់ប្រមាណណាកុំមើលស្រាលតែមើលស្រាលលុយមិនអស់យើងមានទេចាំប៉ុណ្ណឹងបានហើយយើងគឺថាទុកដាក់សំចៃមួយទៀតផងគឺទៅដល់វិញបើថាយើងចេញមកយូរហើយទៅដល់វិញកុំតក់កហល់ទៅសិក្សាទៅមើលទៅស្ទង់ទៅចូលរួមប្រជុំទៅមើលគេសិក្ខាសាលាហើយស្ដាប់គេដើរចូលក្រុមហ៊ុនធ្វើការគេមួយឆ្នាំពីរស្ម័គ្រចិត្តអីឬក៏យកលុយសិនទៅស្គមប្រព័ន្ធជីវិតឡើងវិញព្រោះយើងចេញមកវិញយូរណាត្រឡប់ទៅវិញគឺថ្មីមែនតើហើយបើអត់ដឹងទឹកដីអត់ដឹងភ្នត់កំណត់អាគេល្បិចម៉េចគុំຕົកម៉េចកាប់ឆៅម៉េចអីម៉េចអូអាហ្នឹងយើងទៅដល់ដូចជ្រូក3ជាន់ហ្នឹងហ្មងប្រចាំយកប្រចាំយោមទៅគេប្រចាំស៊ីគេអត់ឲ្យយើងទេណាហ្នឹងហើយហើយមួយទៀតផងដែរដឹងអាទីផ្សារឥឡូវវាសម័យម៉េចទំនើបម៉េចគេប្រើ logo ម៉េចគេបច្ចេកទេសម៉េច branding ម៉េចថា branding មានន័យថាម៉េចហ្នឹងហើយច្រើនណាស់យើងរំទៅបើសិនជាមើលក្នុងអាស័យរបស់ YouTube ញោមហ្នឹងហើយខ្លះគេចេះសួរថាលោកគ្រូកាលណាបើបើកសិក្ខាសាលាទៀតខ្ញុំថាខ្ញុំមិនដែរបើកផងនោះអ្វីយើងអស់សិតតែខ្ញុំគេហៅទៅនិយាយហើយបើគេហៅនិយាយយកលុយខ្ញុំអត់ទៅទេបើគេហៅនិយាយដើម្បីជួយចែកម្នាក់ free អីខ្ញុំទៅបាទអញ្ចឹងគឺសួរថាលោកគ្រូកម្មវិធីលោកគ្រូបើកម៉េចថ្ងៃណាហើយលក់សបុតម៉េចចូលពេលណាខ្ញុំថាខ្ញុំអត់ដឹងទេគ្រូខ្ញុំអត់ដែររៀបចំសោះហ្នឹងហើយតែគេហៅទៅអញ្ចឹងៗអីមកអញ្ចឹងខ្ញុំមកហើយប៉ះលើកនេះខ្ញុំមកដើម្បីចែកដន់មកនាំបុកដាលេងអញ្ចឹងណាអញ្ចឹងធ្វើស្គាល់គេស្គាល់ឯងស្គាល់ទឹកដីស្គាល់ទីផ្សារស្គាល់មនុស្សព្រោះសម័យឥឡូវមនុស្សវាអត់ដូចមុនណាកាត់ចាក់ហើយក្ដីថៃចង្អៀតចង្អល់ស៊ីបាក់គេអត់ល្អៀខ្លួនអញ្ចឹងដល់ប្រយ័ត្នណាក្មួយណាហើយខ្ញុំនិយាយថាទៅដល់នោះធ្វើតកតងរៀបចំ business plan business plan នឹងគឺថាធ្វើគោលម្ដងធ្វើអីគេមាន vision ច្បាស់លាស់ទស្សនវិស័យច្បាស់លាស់មានគោលដៅច្បាស់លាស់មានវែងឆ្ងាយហើយធ្វើនឹងធ្វើរបៀបវិធធ្វើយកគុណភាពឬធ្វើយកបរិមាណធ្វើតូចឬធ្វើធំធ្វើតិចឬធ្វើច្រើនយើងអង្គុយរៀបចំទាំងអស់ហ្នឹងហ្នឹងថា business plan ហើយមួយទៀតផងដែរគឺនិយាយអំពី marketing strategy វិធីសាស្ត្រទីផ្សារមែនដូចបងឯងមកពីមុន4ឆ្នាំមុនឈរលោផ្លូវចែកกระดาษกระดาษឯណាមែនចឹងទេឥឡូវគេបច្ចេកវិទ្យាគេទំនើបគេបោះហោះ Facebook គេដាក់ brand name ហើយមែនខ្មែររាយទៀតមែនក្បួនចេញមកខ្មែរឲ្យតែមាន space មានសល់កន្លែងតែសេះញ៉េះមើលលែងឃើញពណ៌ក្រហមលូមគ្រប់កន្លែងគេអត់ចាប់អារម្មណ៍ទេគេតិចណាស់ល្អណាស់ហើយថ្លាភ្លឺហើយទលំទលាយទំនើបនិយមចឹងថាមួយត្រូវដឹងថាក្មួយមកឆ្ងាយណាមិនមែនមកប្រទេសអភិវឌ្ឍន៍ទេមកកន្លែងការងារអភិវឌ្ឍន៍ប៉ុន្តែត្រឡប់ទៅវិញក្មួយអាចចាញ់គេណាអញ្ចឹងបន្តគេហៅ keep update ជាបែបខ្មែរថាម៉េចរក្សាបច្ចុប្បន្នភាពឲ្យច្បាស់ទៅរន់ឲ្យទាន់សម័យកាលក្មួយគិតនៅនេះថាក្មួយប្រទេសជឿនលឿនណាប៉ុន្តែទៅទៅស្រុកវិញ4ឆ្នាំក្រោយយើងចាញ់ទាន់សម័យកាលគេណាចឹងអាកន្លែងនេះមួយគេអត់មានណាប្រាប់យើងទេអត់មានដាស់តឿនទេអញ្ចឹងខ្ញុំឃើញកូនខ្មែរយើងទៅវិញដូចតែវែងអត់មានទឹកដៅហើយមិនដឹងធ្វើអីហើយចាញ់បោកគេហើយដូចម្លងឡោហើយមិនចេះរស់នៅហើយនៅនេះញ៉ាំឆ្ងាញ់ឆ្លៀកពាក់ស្អាតបាតអីចឹងទៅថែតមមុខល្អចឹងទៅហើយកុំភ្លេចប្រាប់ខ្ញុំចង់កូននិយាយពីវិធីថែតមស្បែកឲ្យល្អដោយអត់អស់លុយណាបាទអញ្ចឹងមួយទៀតផងដែរណាហើយបើថាមិនដឹងធ្វើអីទេហូរលុយដាក់ធនាគារណាមួយដើម្បីឲ្យវាបានការប្រាក់ច្រើនហើយបើសិនអត់ដឹងធនាគារណាទៅសួរពួកគាត់ទៅលោកគាត់ស្គាល់អីក៏ recommend 2-3ចោលចឹងទៅព្រោះ
ខ្ញុំខ្ចីនេះគេច្រើនណាស់ខ្ញុំមិនចូលចិត្តប្រមាណទេអាយើងទៅនេះគេមួយឆ្នាំបងគេអស់ហប់លៀនលៀនជាងណោះលៀនកន្លះគាត់បងការប្រាក់ហ្នឹងហើយអញ្ចឹងអញ្ចឹងមកភូមិបានអញ្ចឹងខ្ញុំមិនសូវចូលចិត្តទេតែខ្ញុំអត់ជំនឿទេត្រូវការខ្ចីលុយគេមកស៊ីអញ្ចឹងក្មួយក្មួយបើយើងមិនតាំងខ្ចីលុយរស់ស៊ីបង្កើតគេហៅថា bill credit គេហៅម៉េចបាទកសាងគេឈ្មោះដាក់អីនៅក្នុងធនាគារយើងទៅជា saving ជាអីហ្នឹងទៅថ្ងៃក្រោយយើងចង់ខ្ចីលុយយើងមានឈ្មោះក្នុងហ្នឹងដើម្បីឲ្យវាមានឈ្មោះអីពាក់ព័ន្ធជាងលៀបពណ៌ប្រឡាក់ពណ៌អញ្ចឹងណាហ្នឹងហើយអញ្ចឹងបើតាដាក់អាកន្លែងណាគួរតែដាក់កន្លែងណាថាផ្កាប្រាក់ឲ្យសមរម្យបើអញ្ចឹងទេដូចស្ដាយលុយដែរហ្នឹងហ្នឹងហើយហើយកុំផ្ញើឲ្យគេហើយកុំដាក់ហ៊ុនចូលគេហើយកុំឲ្យគេខ្ចីអុយនៅស្រុកណាតែខ្ចីអាចិន្ត្រៃហ្នឹងហើយខ្ញុំមិនដឹងម៉េចរបស់អីក៏ដោយលើខ្ញុំខ្លាចឯងកត់ឈ្មោះថ្ងៃខែយករបស់អីពួកជាពលរដ្ឋយើងភាកច្រើនឥឡូវចូលជិះខ្ចីអាចិន្ត្រៃខ្ញុំមិនដឹងម៉េចបាទហើយបើនិយាយភាសាសាមញ្ញគឺលួចស៊ីដាច់អូសំទោសអូស៊ីដាច់បាទហើយបើនិយាយសាមញ្ញមែនទេគឺស៊ីលួចបាទហើយតាក់ទោមវិច្ច្បាប់កំហុនគេទៅសេម៉េចពូច្បាប់កំហុនអាខ្លះក៏អត់ដឹងទេពុំនំគ្រក់ដោដូចគ្នាកុបពីបន្តគ្នាដល់ពេលមានរឿងទៅងាប់មិននឹងថាវ៉ាន់ក៏ធ្វើអីក៏ដល់កំធើនំពុំនំគ្រក់ក្មួយស្គាល់ពុំនំគ្រក់ហ៎បាទមានថាដូចគ្នាអូអាយកុបពីធ្វើចឹងអូអញធ្វើចឹងខ្ចីមកសិនមកកុបពីដូចគ្នាអូអាយធ្វើចឹងខ្ចីដូចគ្នាដល់ពេលមកដល់មកណាអូជាប់ចពាក់ជប៉ុនវ៉ាន់ក៏ងើបអត់រួចចឹងកំហុនខ្លះហងាយចង់ប្រហិចទីផ្សារពីកើតចង់ឲ្យផុតរួចតាក់រួចមកកើតចង់ឲ្យធ្វើធំធ្វើមកកើតចង់ដូរឈ្មោះដូរមកកើតចង់ដកចេញដំកើតចង់យកមកវិញយកមកកើតហួរដាក់ឈ្មោះគេខ្លះទៅដាក់ឈ្មោះប្តីខ្លះដាក់ឈ្មោះទៅប្រពន្ធខ្លះមីងខ្លះទៅដើម្បីលួចតាក់ឲ្យវិញឆ្ងាយទៅធ្វើអីក៏ដោយកុំផ្លូវកាត់កុំចង់ចំណេញតិចខាតធំចាំប៉ុណ្្នឹងបាននឹងមួយណាចឹងនិយាយរួមទៅនៅចំណុចច្រើនហើយនិយាយចឹងថាដុកទ័រមីងលីលោកគ្រូមីងលីមកទៅប្របាក់ទឹកចិត្តចង់ឲ្យរូស៊ីហ្មងមួយបាទហូស៊ីស្រួលអញ្ចឹងគេធ្វើមានអស់ហើយហើយលឿនហើយមកប្រទេសខ្មែរ4 6 10លានមានតែប្រមាណគ្រាប់ហើយក្រៅពីហ្នឹងខំមានតែខំខ្លាំងពេកដល់អត់ដឹងក្បាលក៏ទុយត្បាល់ទៅចេះចំដល់ថ្ម3ក្បាលស្រឡាប់គ្រប់គ្នាហើយអាខ្លះស្រឡាប់ទៅរស់ឡើងវិញអីអាខ្លះរត់ចោលប្រភពគុណអាភ័ពណាក្មួយយើងណាក់ខ្វះលុយកាក់លុយតិចអញ្ចឹងនិយាយទៅអាភ័ពហ្មងអញ្ចឹងខ្ញុំអាណិតណាកំឡុងយូឈាមយើងខ្ញុំចាំដល់ពេលខ្ញុំខ្វះលុយមែនតែខ្វះមែនតែនគេប្រកាសនៅ daily ការហូបឲ្យស្អី5000ដុល្លារដើម្បីគូអាសសេរូបមន្តនៅខ្ញុំដើរយំរោកាលនោះអត់ទាន់បានការធ្វើពីចប់ទៅ5000សោះហ្នឹងមានអារម្មណ៍ដូចឡើងឋានសួគ៌អញ្ចឹងប៉ុន្តែចុងក្រោយធ្លាក់ឋានរੂអត់បានដែរហ្នឹងបាទអញ្ចឹងអត់ស្រួលទេលុយណាបាទហើយអញ្ចឹងអាច្បាប់ទម្លាប់គេហ្នឹងគេសរសេរមិនដើម្បីដាក់តំងចូលក្រុមហ៊ុនហ្នឹងឲ្យបានត្រឹមត្រូវហើយអញ្ចឹងស្អីគេហៅថាធនធានមនុស្សស្អីគេហរញ្ញវត្ថុស្អីគេប្រតិបត្តិការស្អីគេទីផ្សារស្អីគេរដ្ឋបាលកិច្ចស្អីគេហើយប្រព័ន្ធបច្ចេកវិទ្យាស៊ីស្ទឹមទុកដាក់សំណុំរឿងស្អីគេហើយប្រព័ន្ធការចុះសវនកម្មស្អីគេហើយប្រព័ន្ធរៀបចំ business អភិវឌ្ឍទីផ្សារនឹងស្អីគេហើយរោវិធីសាស្ត្រចំណូលយ៉ាងម៉េចអីម៉េចទាំងអស់នឹងច្រើនណាណាស់ណាគេចង់មកប្រាប់ក្មួយឯងវិធីសាស្ត្រកាត់អីអីណាមួយអើយបើគេមកប្រាប់ខ្ញុំឯងគេធ្វើមានគេតបាក់រុស្ស៊ីបារីគេមិនមកយកលុយធ្វើសពតលក់សពតយកលុយទេណាព្រោះអាហ្នឹងឯងវិធីសាស្ត្ររុស្ស៊ីបាក់គេមួយដែរអញ្ចឹងបើក្មួយឯងចង់រុស្ស៊ីអញ្ចឹងមួយគេអត់អីទេចាប់ឯងគូឲ្យលុយចាប់ឯងគូឲ្យលុយទៅហ្នឹងហើយដូចចាក់ទឹកលក់ចាក់ទឹកលក់អញ្ចឹងណាចាក់ទឹកឲ្យចាក់ទឹកឲ្យទៅហ្នឹងហើយហើយបើយើងមានតសៃឈាមវាច្រើនបូមមកអស់ហ្មងទៅដើម្បីទៅវិញដៃទៅទេហើយច្បាប់ផ្ទៃក្នុងច្បាប់បុគ្គលិកច្បាប់ការងារច្បាប់ក្រុមហ៊ុនណាហើយមួយទៀត workflow workflow ហ្នឹងមានថាប្រព័ន្ធការងារធ្លាក់ទៅលើដល់ក្រោយប្រកម្មដល់នេះនេះធ្វើអនុធ្វើដល់ថ្ងៃណាចប់ថ្ងៃណាហើយមកវិញថ្ងៃណាហើយការងារហ្នឹងយ៉ាងម៉េចតម្រូវការម៉េចអានេះគេ workflow flow ហ្នឹងគឺរលូនៃការងារហើយហងៃកូនខ្មែរយើងមួយចំនួនក៏អត់ដឹងហើយទៅហោស៊ីអីបើគាត់មិនដែរដឹងចឹងមានថាធ្វើការនៅនឹងដឹងជាងគេជោគជ័យជាងគេពីរ៉ូស៊ីចឹងក្មួយមនុស្សធ្វើការចឹងពេលធ្វើការណាគេហៅថាដែរដែរក៏មើលថ្ងាមើលនឹងភ្នែកណាស់ស្ដាប់នឹងត្រចៀកហើយគិតនឹងខួរកោសិកា
โอ้อันนั้นอ่ะมีปีเด้อ่ะมีปีดองเด้แต่ขโมยจ๊อดទៅវិញគឺភ្លេចអស់ហើយจังគេហៅថាហត់ទឹកសលឹងកាក់មែនតើចាក់ឲ្យជោះណាកុំលងនឹងសបាយកុំលងសំភោះកុំលងនឹងជប់លៀងកុំលងការ៉ាអូខេកុំលងនឹងវត្តភ័ក្រអត់បានការណាហ្នឹងហើយយើងអត់ចង់មកវេទនាបែកប្រពន្ធកូនឲ្យទៅដល់វិញដៃទេទេណាហើយអត់ចៃទេឲ្យលះឲ្យច្បាស់មួយដងមួយមួយទៀតផងដែរការងារក្រុមហ៊ុនគេត្រូវការយើងរៀបចំអាសេចប់ description បុគ្គលិកយើងចង់ជួគេយកមកនេះយើងចង់ឲ្យគេធ្វើអីអញ្ចឹងយើងត្រូវដឹងចំណេញច្បាស់បើនឹងយើងយកនឹងយកទូនីតិអីឈ្មោះអីធ្វើអីឲ្យកងត្រាមិនកងត្រាណាកងត្រាកំណត់ឬកងត្រាអត់កំណត់កងត្រាអត់កំណត់មានថាគេចេញទៅណាក៏បានយើងដឹងគេចេញទៅណាក៏បានកងត្រាកំណត់មានន័យថាកំណត់មួយឆ្នាំម្ដងមិនឲ្យលើស2ឆ្នាំមានន័យថាបើសិនក្នុងកំណត់ហ្នឹងយើងដឹងគេអត់បានទេសូម្បីតែយើងមិនពេញចិត្តក៏ដោយគេដឹងគេប្តឹងយើងហើយយើងទៅសងជំងឺចិត្តគេពេញមក2ឆ្នាំហ្នឹងចុងវាមានកតាច្រើនដែលថាបុគ្គលិកបើកឆ្លោះគ្រាប្តឹងនេះច្រើនមែនតើអញ្ចឹងមិនដល់មានអ្នកមានជោគជ័យហ្នឹងហើយមានតែប្រមាណគ្រាប់ដោយសារចេះតែលាក់គ្នាចេះតែអកំបាំងចេះតែបិទបាំងវាធ្វើឲ្យយើងល្ងឹតល្ងល់ធ្វើឲ្យយើងនៅដាប់ដួននៅនឹងអត់ទៅមុខហើយបើនិយាយទៅខាងមកទៀតឲ្យស្ដាប់លោកគ្រូមេងនេះទៀតហ៎អញ្ចឹងបើតើវាអញ្ចឹងមែនប៉ុន្តែបើយើងដឹងយើងយ៉ាងហោចទៅគឺយើងបញ្ញាក់អារម្មណ៍ដែរក៏យើងចាប់ផ្ដើមដែរគិតដែរទៅគេនិយាយពីអូមានមានសុបាយសុបាយអូខ្យល់មកទៅអ្វីលើមេឃដូចពាក្យស្លោកថាគ្មានអ្វីធ្លាក់ពីលើមេឃងាយងាយទេចាំប៉ឹងបានហើយណាហ្នឹងហើយវាត្រូវការព្យាយាមទៅទូការតស៊ូលះបង់អស់ពីកាយវិចិត្រមួយទៀតផងដែរត្រូវរៀបចំបាត់ចិត្តបាត់ចិត្តនោះស្អីគេផែនការការចាយចាយទៅលើស្អីទុកដាក់អីអញ្ចឹងណាបាទហើយតកតុងពីការរៀបចំប្រជុំប្រជុំនឹងកត់ត្រាមិនណាណាគេនៅកត់ត្រាផ្នែកណាប្រជុំប្រជុំមួយខែប្រហែលដងក្នុងក្រុមហ៊ុនត្រូវមានទាំងអស់ហើយក្រុមហ៊ុនអត់មានហ្នឹងគេហៅថាប្រទេសអត់មានច្បាប់អត់មានប្រវត្តិគឺអត់មានប្រទេសទេក្រុមហ៊ុនអត់មានប្រវត្តិគឺអត់មានក្រុមហ៊ុនទេឥឡូវក្រុមហ៊ុនមួយវាខ្សែទុនតែមើលមិនដឹងក្បាលកតុយណាដល់ប៉ាត់ដល់ប៉ែកអាស្អីដូជេ CV កដាស់ស្នាមការងារយើងហត់រៀបរូបថតឲ្យកដាស់យកទៅលក់ខ្ចប់នំប៉័ងឃើញមុខគ្រូឯងទៅលុយលុយនៅហ្នឹងហើយខ្មាស់គេណាខ្ញុំសុំឲ្យតា CV របស់បុគ្គលិកទុកឲ្យបាន5ឆ្នាំហើយបើសិនលែងប្រើយកទៅដុតចោលមិនមែនចង់ចំណេញគីឡូយកទៅលក់ចោលឲ្យខ្ចប់នំប៉័ងខ្ចប់អាច់ឆ្កែអីចឹងលក់តាមផ្លូវចឹងទេណាហើយអាហ្នឹងឯងវាភាពគេឈ្មោះកិច្ចយុវភាពថ្លៃធ្នូហើយយើងអត់ទេក្រុមហ៊ុនបកស្រាយទុនតមើល CV ឲ្យញ៉ែញ៉ៃអូមិនដឹងក្បាលនឹងកតុយហើយរត់ចោលស្រុកដល់ចឹងប្រមាអញ្ចឹងតកតុងពី staff ហើយ minute report ហើយមេណាត្រូវទៅ report ទៅមេណាហើយមេណាត្រូវគេហៅថាក្រុម top management ដែលមានអ្នកក្រុមសម្រេចណាហើយមួយទៀតថា middle management អ្នករបាយការណ៍កដាទៅដល់កូនក្រុមអាកូនកូនក្រុមខាងក្រុមអ្នកខ្លះយកមកដើម្បីធ្វើមេអឺសយេធ្វើមេអឺសយេដើម្បីមានអារម្មណ៍ថាអស់ចាញ់មេមួយយកបុគ្គលិកយកគ្រប់គ្នាមកដល់គុកគុំមកក្រុមស៊ីប្រាក់ខែហើយអត់ធ្វើអីហើយដើររស់ស៊ីក្រៅបាត់ខ្សែទុនអញ្ចឹងគួយធ្វើការត្រូវស្ទង់មើលអាហ្នឹងទៀតហើយបើយើងថ្ងៃក្រោយធ្វើតកាយគេយើងវេទនាអារម្មណ៍ភ័យអញ្ចឹងយើងធ្វើកាយគេយើងត្រូវយល់ថាម្ចាស់គេពលឹងសង្សក់ប៉ុណ្ណាយើងថាណិតអាស្អូគេប៉ុណ្ណាលុយមិនធ្លាក់ទៅលើមេឃមកទេចេញពីកម្លាំងយឺឈាមខ្លះចូលគ្នាជាមួយបងប្អូនខ្លះយំឆ្លោះគ្នាប្តីប្រពន្ធបែកបាក់ខ្លះផឹកស៊ីសង្វឹកតុកស៊ីខ្លាំងរឿងច្រើនណាស់រឿងគេក៏ដូចរឿងយើងដែរអញ្ចឹងមកគេថាឲ្យស្រឡាញ់ក្រុមហ៊ុនយកចិត្តទុកដាក់ថ្ងៃក្រោយកុំឲ្យបន់បាបទៅយើងបើកក្រុមហ៊ុនឲ្យវាគេហៅឆ្លងល្អកុំឲ្យឆ្លងអាក្រក់អញ្ចឹងគឺថារៀបចំប្រជុំរៀបចំកងត្រាកងត្រាប្រភេទមិនហើយបណ្ដោះបុគ្គលិកពួកបុគ្គលិកនៅស្រុកខ្មែរយើងគ្នាខ្សោយណាស់ដូចក្មួយក្មួយមួយចំនួនអញ្ចឹងបានមកកូរ៉េនេះអ្នកខ្លះម្ដាយចប់បានរៀនហត្ថលេខទី7ទី9ផងអ្នកខ្លះម្ដាយស្គាល់ទីក្រុងផងអ្នកខ្លះមកទីក្រុងឡើងមើលអាគារគេច្រឡុតផាក់យកជន់ក៏មានផងច្រើនណាស់ណាហើយបានមកដូចយើងបានដូចខ្ញុំទៅអាមេរិកដំបូងអញ្ចឹងណាអាយុ4 10ឆ្នាំមើល10 14ឆ្នាំទៅដល់ពួកថៃគេឲ្យយើងនៅគ
vì tinh sẽ bỏ đôi khi giờ đang chân bộ thay thơ ba bố cho nó thơ ba vay vay được chút nữa mình ở đây vay mai đi chân thay vay mình tên thơ ba hãy đọc bên mình chung mô lạng ở bó ho với áo dương cuối khổng chỉ đào dương tiên cuối chỉ đào dương nó nôm dương tên na đi đọc bê chú ai chú nôm mà đăng tên na hãy đọc bê sạch tất bê nôm mê tập phật áp bạc nông bạc con xe mà tôn nhóm ọt bạc hô đi một lương nà na gặp phật áp bạc con không ai bọt chương hoặc ngay áp con xo xo nó ngờ vụ tha mê lùi lô sò sku hà na mai thà la kla lục mục à kla liêng đai à kla phắc à khi ông chân đai tới anh nó cầm sát đó nè cao chỉ côn cái mái máu cầm sát lại nâng môi mà chân nhôm đang tập môi anh lon cắt chân là tiền nhôm lon cắt nó nhôm chỉ nhôm phơi sờ bỏ là nè vì chưa chặt chuẩn bị chân cái là cái ta hai nhưng mà chân là vua là khai nhưng mà khó lên đây nhôm cao đôi sọc mái hay nhôm ruồi nâu này riêng gì vậy này hay nhôm bất sân để tha chân lỡ chúng tôi sọc chân gạo đây nhưng mà đông mất thì ở cả nhưng mà hai chúng che ọt ọt tê cùng oi thơ ư gì vậy nè côn chảo chân che khăm ai âm che che khăm ai nè sân tập bụi sân tập bụi nè bạc ca riêng ok nhưng chết thì gì mới phơi tam nữa nè nâng ngày nhôm chút tâm nhâm mà say mảnh bơ hai mảnh bơm đẹp hai ta cầm ở nhâm bơ đã say cà phê đã bán này vì ăn tích bơ là có chân miền thầm pan nghe ca vi tầm lại một quả lực vi tầm lại mẹ bây rồi học sắp được cái đấy say kia miền thầm vi tầm lại ở con trai vi lại mê vi lại con crom mê phải vi lại cái gì anh tiếc bạn đừng đặt bục của lực nâng xua ta hai đầu bay mà thưa cầm hôn chôn chay miền tây bật to nửa ron là phía tam đàn hơi ảnh đang hot nè cái ca đang có khúc tùng óc mấy đau xuống nhầm cho luôn mình sẽ mãi lâu nâng gặp ba cầm hôn ấy bảo miền p phật si phong chô y pin phong chô e ba phong chô ảnh đi bao đúng không hay khi ông mà ngay nó được lại mơ mình óc hôn nè hay miền p nó đã đau chân hay còn ở miền p tận tí nằm côn và côn côn đau ở bàn chụp chôm đi sờ bài chân tí mình nghe như này hay là bảo môi tích cái chụp liền tích cái chụp cái liền tích cái mít tinh là mít cái chỗ còn sao bị ba tích thơ thộm mà thấy tơ nó đấy không thao lục là lục côn là miền p lấy cái hồ xin chân sao chân nhôm đằng nai khi mình dễ ở bây giờ trong chlon cắt thì ở bây giờ chlon cắt làm hiền dễ gì không hay dưới thời rửa xa tục cầm hôn nhưng fix acid đang bầm màn tầm lấy xong rẻ bao nhiêu nông cầm hôn bầm màn dù bao nhiêu tinh tục việc ở toàn depreciate cho tầm lấy á vừa nó tập đo cho năm với vừa khu rửa lê với cái vải cháo làm bao nhiêu luộc chanh được bò để trả tới mọi việc ở tạ dương mọi việc ở lại dầm nai dương rương trao nó không nồng hay tập on nó là kha thơ đọc cho nam mà đại score thế ở đại đăng tiết toa tập xong con môn sai tuân bạn đăng thả ô anh ót đăng cái sự bẩm bồn trên bẩm bồn anh là người ở bẩn đăng sọ chương mình thoa mà đà nè bạn hay email cầm hồn lấy tu sáp cầm hồn pê căn căn thơ thông thơ tông vui tục chân tập pê chân bắt tu sáp cho tập bạn phố tu sáp một cái nó pê chân chắp đam môi lòng mình đọc cho nam thì chưa tha xong bây giờ tu sắp có thể bạc cầm hồn này email có tu sắp bà lê tu sắp hay email nhà bò rồi mình có thể bạc cầm hồn này chờ nè hay nêm cát cầm ỏi đặt mua ở cầm ỏi đặt lê tu sắp to luôn tiền hay bà cô đăng tê đặt đoan luôn ngay cối tê mà hay bà cô đăng cái trên xe bông hay cầm tê mà anh mình tê cho lòng đấy chứ nó thôi mà đá ra ô tê hồ cầm hồn tê đáy à nó tôm hồn bốc cái khúc kia chắc thật bị giác nó miên hướng ta tràn bị khối khăn nòn nhóm dễ vô lấy bà hay anh nó kêu áp dạp dân tê tập dạp dân nhưng chạp miên bà dân chạp miên cái chạp ọ càng nghiệt phơ chắc vừa bà bà đá nè lại nâng muối nè hay bê chênh tao kì hào hand over nó tê hay sao không ai ọt miên tê tê ta chênh tới cái tàu ấy bắt ở hay bờ cát nêm khát tầm phẩm an vô mà tìm xa cứ thời tờ rô lang minh họ bà sẽ nông rương si đi ấy nà à xây ạc tình nhau phẩm an thời tờ tờ hồ tình lang vinh phụ bị rồi bọc một cô lọ hay mà đang hên ấy mà đang tê ấy ảo ấy
สนมเรื่องคืออดไอ้ก็อดมันสู้อามาจีตังอ๋อมวยจะทับเต็งจึงแต่บางกรมหุ่นเซ็งแต่ตรงได้น่ะแต่ยังดังจอลที่จุงก้าก็ได้โอ้กรมหุ่นได้ชั่วโมงได้มอนได้ได้เคยสัตว์โป่งนองสัตว์ให้พยอมมอซีออกเลยคลุนบ้าเท่าจำอะขมอกชายนี่มวยแต่ก็ดวงซีขนมปูเวียนนี่ปีนะกระดีซีขนมเชอร์นี่ใบยังแบบบัวไว้ขมีอะไรซีเชอร์กันร้อนได้ไหมแต่กระดีกันเชอร์หัวยะบ้าจังคลายเนี่ยจังจังไอ้ยังเธอประหยัดแมนแตนโอเคจุนุสลาเนี่ยสอนบ่าสอนตีจะจับไปยังไงนี่ดอกอะไรยังไงบ่าบุกเล็กยังกว่าปากไก่แต่ดอกไปอะไรนะถ้าการจุนุสลาเธอจุนุสลาเพลียมเพลียมมวยในนี้ขโมยเธอสกอตตูดในนาเธอสกอตบาบเธอสกอตบลีเธอสกอตตำเนตตำนงเธอมีเล็กมันแพ้เธอเมื่อตัดสัญญาณประจำให้ตัดสัญญาณประจำเบาเยื่อขโมยกลมโดเตอร์โดเมาส์ในศอกขมายกันจังได้ไงนี่เตโฮสไอลังเตอโจคังสไอลังเตโจคังสไอมวยเตเลนโจโดเลนตูสับเดียไม่นะหากเราไปจังจุงกาสมาโตมาได้สลับเตะหัวกับบานไปเธอบนกับมาได้ผมดังเตะแต่หน้าแบบโดนหัวอยู่อมมินไอจีแต่นางยืงเงี้ยจังยืงเธอไอกระดาษก็เธอดังทำมินอัตสัญญาณมือจะบ้าเห็นกายกับเตะโตยืงบ้านนะเฮยยืงอดดิก็เล่นสาวยืงยืงแต่กูไม่ยุบจนแล้วดูเบลล็อกเบลล็อกขโมยที่ดีลยืงที่สาวยืงที่มือยืงด้วยกูไม่ยังนะហើយយើងមិនអាយុបួនដប់ឆ្នាំបីដប់ឆ្នាំសិតតែ20 25 30ហើយបើទៅវិញបើសិនជំនាន់ដើមគេថាអានេះកលោះចាស់កចាស់បាត់ហើយបើនារីថាកមុំចាស់បាត់ជំនាន់ហ្នឹងតែឥឡូវមិនកមុំចាស់កលោះចាស់អីទេហ្នឹងហើយសម័យណាក៏ត្រូវការប៉ាន់ដែរហ្នឹងហើយហើយបើសិនបើសុំថាអូថានារីពីឡាពីឡាគេថាកមុំចាស់កមុំចាស់អត់មានប្តីចាំទៅទៅដល់ស្រុកគេអាយុ40បរោះ20ទៅដើមភីយោអង្គភាពប៉ុណ្ណឹងសុកគេត្រូវប៉ាន់ណានរីបាទជាពិសេសពួកស្បែកសឲ្យតខ្មៅក៏ផេះផេះគឺតាមឆ្ងាញ់យោហ្មងអាហ្នឹងបាទអាហ្នឹងជាសារទៀតគេអញ្ចឹងមែនណាអញ្ចឹងអេខ្ញុំមិននិយាយប្រកាន់ពូជសាសខ្ញុំនិយាយពីចំណងចំណោចិត្តហើយយើងអត់ទេចង់បានតែស្បែកសគេខំកម្ដៅឲ្យលាកស្បែកដើម្បីកើមហារីឲ្យបានខ្មៅហើយយើងអត់មោទនភាពស្បែកអីឆូកូឡាតយើងសោះហ្នឹងហើយមានណាណាគេបានឆក់ហើយកូឡាតទៀតហ៎អស់ច្រឡំមកឆូកូឡាតបាទឆក់យកកូឡាតហ្នឹងបាទស្ករឆូកូឡាតបាទគ្រូបាទទេខ្ញុំអង់គ្លេសខ្ញុំហៅឆូកូឡាតបាទភាសាខ្មែរហៅឆូកូឡាតតាមបារាំងសូកូឡាបាទសូកូឡាអញ្ចឹងទី1បងប្អូននៅនេះភាគច្រើន 80-90% សិទ្ធិកមហាកម្មរោគស្រាលគេហៅរឿមណាមានប្រភេទ1និងប្រភេទ2ប្រភេទ1កើតពីផ្សិតឡើងមកលើប្រភេទ2កើតពីកុំផ្សិតចុះបើយើងមានប្រភេទ2ភាគច្រើនប្រភេទទី1អត់សូវមានទេវាការពារអាហ្នឹងគឺឆ្លងដល់យើងញ៉ាំទៅមួយគ្នាលភាកើតទឹកអីចឹងអត់អនាម័យជាផ្សេងនៅស្រុកខ្មែរយើងហើយក្មួយគួយក៏មកពីស្រុកខ្មែរដែរមានតែទឹកមកកែដូចមកធុងញ៉ាំដាក់ចុះវិញទៅកែធុងវិញវាឆ្លងគ្នាហើយពេលអញ្ចឹងទៅវាបែកពងមាត់ឬក៏បែកពងលឹងគៀនគូតអីអញ្ចឹងទៅគៀនក្លៀនបែកមកក្របសោះសោះទៅទៅពេងបាជូអញ្ចឹងណាហើយតែមានចេញមកហើយគឺមកជីវិតអត់ជាទេណាហើយពេលចេញបើយើងអត់ដឹងទេធ្វើបាបគេយើងញ៉ាំមួយគេឬកថាបគេឬក៏និយាយទៅខ្ចាយទៅមកដាក់គេឆ្លងគេទៀតអាហ្នឹងគេហៅថាកាមរោគស្រាលប៉ុន្តែវេទនាមានហើយមានមួយជីវិតអាហ្នឹងបើក្នុងមាត់គឺបែកសបើក្នុងជុំវិញនេះណាគឺពងគាត់ទុយទុយហើយមុននឹងមានមុននឹងចេញមួយឆ្នាំ4ដង5ដងចេញពេលណាយើងបំផាក់ចិត្តខ្លាំងគឺមកហើយប្រព័ន្ធការពារចុះអាហ្នឹងលេចមកពេលណាយើងតុកស៊ីកពេលណាយើងមួម៉ៅពេលណាមានរឿងច្រើនពេលណាយើងនៅហត់កាងងារច្រើនត្រូវមត់ចេញហើយមុននឹងចេញគឺយើងក្តៅខ្លួនស្រៀវស្រានស្រៀវស្រានហើយឈឺឆ្អឹងឈឺឆ្អែងឈឺសាច់ដុំណាអាហ្នឹងគេហៅថា herpes ណា
miền bờ phê tì muối bờ phê tì bì hay chào na nó không chụp bài sạc cầu sạc cầu rồi miền bờ miền hay bờ miền nhựt nhóp cái miền tham nhám bạch chạm cắt con thói của mọi miền ô tầm miền bị bạc chẳng ôm bông khác mà yên là hiền dễ tê chỉ rưỡng xa mạnh nơi giả rồi mà đích chỗ bạch sắp chương ca sắp rồi miền sau khám ai cần chẳng đại hãy an năng cùng bà hãy bê chìm xếp bê chập đam cái đau khá luôn xíu xài ớt xua khá luôn hót hót skin skin nhắn nè an năng bê chờ lò chẳng tí mũi bà giặt an năng nè bà năng tí mũi tí bì tẹ tôn năng tự nông bà em ôm ôm phía chờ ra nơi sau khám ai nè tự nông bà em chừng ngư cứ chờ ra nè hay tự nông bà em miễn bay vào phết ประเภทตีมูกาไดบิลิไทยวอนอันนั้นกามาปีกำนาต่อปูเธอแต่จะทำอินซูลินที่ประจำปะเป็นบาดนะมูจิตคือเกี่ยวกับท่าไดบิลิประเภทตีปีจะลงไปประเภทตีปีมีในท่าเปทมดังไกรล้างกะโหลล้างปัดหับปราณคลายล้างคอเลสเตอรอลคลายกับล้างกับไลสเตอไรต์เลือดแบบโดนกับล้างหายเชี่ยมกับล้างตึกนมปางกับล้างอายุก็ไคลหายสกมายชราเอิญภาษาตีมุ้ยขมุ้ยอดหัดรานหายยามจิตสกอร์ชราหายอดปนัดสกปรกก้มมือเสียนะจึงงื้อแกงแบบโดนสลับเตือนนักแก้วอัดโดสเซดินเดธซินดรัมสลับดาอดดังคลุ้มเพลียมเพลียมคือโรคได้โปเป็นคลังจึงแกนวสีขณะที่ไปแซ่ประเตขมายตึกนมไปกันยังไหนคือสบู่ขมายังจานจังเกย์ขนมมาสีไปละคะแนนให้มาสีไปละคะแนนจานจังเกย์เลยลงโดยฉะนั้นให้ขมายังจานจังเกย์เลยลงโดยซายังโจจิตยำปะไอมดัสกอให้อดหับปราณให้ยำระบอกมีจิตคลังจังระบอกคลังโดยดินสัจกะไออันจังโกมยำโดยสกมายสักโกมาดมสักชูสักคลังมาดมสักโกมังคลังมาดมแม่นเทอมตะการกเตงยาเนี่ยอาคลังเสกโกนครองเสกชูครองเสกโกนวิอัดอันดำไปเอาไปช่วยให้ขมิ้นหน้ามาควอลเต้มาแผลเต้มาประโยชน์เต้แต่ยามคือยามต่างอ้อเรียนคุณยืงยามดอกเสกโกนยามดอกคลังชุบบอดจอดอกเสกโกนยามคลังชุบบอดจอผู้วิชาหาวิคลังวิเกาะเชี่ยมหาวิการกติดวิอัดอันวิจารณาแมนแต้นะต่างอ้อนั่นไงสัตว์ตัดสินใจสกปรกมูเจ็ดนะจะตรงปีบรอหนึ่งนาฬิกานาฬิกาสกมายการมาหกการมาโรคเขามหาริกบาสบอลนะฉลองดาวเกี่ยวกับดาวมันปับปิโลมาไวรัสไวรัสมนุษย์ได้เมียนชั่วปับปิโลมาให้อันนั่งเรียลดาเธอเอานาฬิกาเมียนโกนเธอเอาเลี้ยให้จะไปมหาริกดอกบาสบอลดอกสบอลดอกไดสบอลให้เพื่อเชิญเวทนี้นะตัวตะกัดเจ้าต้องอ๋อเกี่ยวกับตา total hysterectomy มินเชียตั้งสบูนตั้งไดสบูนตั้งโอเวอร์มาคอมพลีทให้เธอเอาหนี้มีอารมณ์ตาดังหมกดังหมกหายดูออกไงใครจังให้อเมนกัวไปแบบพ้นอเมนไอ้คนีบานจังนี่จมือเสตปัญหาได้แต่ตรงเปลี่ยนนามใหม่ให้บรอมาในสกเกตเวิ้งอัดนิมิตนายนอมเคืองจะตามเตะเตวิ้งเตสกโดดดามเวิ้งบานในรีรีปโอนมุตกกระดาวิอัดเธอตกอ้อยคณีติ่งตูเตเชลนะเธอหายเมียนเปียงนั้นยังเธอประตกเธอยังเมียนมาได้ยังเมียนโอนใสมุตเตเลี้ยงดอกสะอาดบาดเวียนนามใหม่ให้ยังมุตกกระดาวิผอมยังควอไออาเพียมุดดอกกินก็กระลินอาศัยฟอมเตนรีขึ้นเนี่ยมั้ยมุดตะจอมตะปมดอกตะตะไคร้นี่เองลังกะกัดเอาให้แต่เอาไว้คือท่าสโมกโรคจังวิอัดอนามัยตึกวิมินเมโรคจังเตวิสโมกโรคให้อัดดังประปอนเลียงตึกอนามัยยีให้บัดดังอัดเจ็บแผลคนนี้เตี้ยปวดระบบเอียนกลมเอียนให้กลมขมักให้เมียนตะโนขอตรายอันนั่งวิเธอออยมหาริกบาสบอลให้มหาดิกบาสบอลปีโพยังอัดโยนปีปปอนจักกาเปียกบาสบอลเตียดแล้วก็เมียนเตียดจังมาเมียนโอนนะแล้วยังหัวอยู่ถ้าเมียนขโมยเมียนโอนเมียนไอ้ยังไอ้จักมานที่นั่นให้มูที่บัวรอ
ស្មោកក្រោកអត់ដែលលៀងអាកូនបើទេបាទដល់ពេលអញ្ចឹងឲ្យតែវាក់អឺវាក់អឺខ្ញុំនិយាយកុំអានឹងវារឿងលឿងសើចមែនតែអាកូនបើនឹងគឺមហាស្មោកក្រោកស្រុកគេណាគាត់គេឲ្យជាកាត់បន្ថយរោគអេដ 70% ណាហើយយើងមិនមែនតំណោអត់ជាទេយើងពាក់មុខកតិបម្ដាយឃើញពលឺទៀតហើយខូចទាំងរាងកាយកូននឹងទៀតព្រោះវាអត់ធំធាត់រួចដោយសារយើងម្ដាយហាត់ប្រានវាអញ្ចឹងវាម្ដាយឃើញពលឺដូច្នេះហើយដល់ពេលចាប់ដើមចង់ឃើញពលឺស្បវាឈាមហូរឈឺលះហែកស្មោកគ្រោកដល់គេអាសាឆ្លងរោគនារីតិចឆ្លងតបៅតម្រងនោមតិចឆ្លងតបៅតម្រងនោមហើយឆ្ងល់តបែកឯងឲ្យទៅត្រូវការឆ្លងតបៅតម្រងនោមរហូតពោះមកពីយើងស្មោកក្រោកបណ្ដាលលៀងគ្នាណាហើយអញ្ចឹងទៅសែងក៏សែងអេះក៏អេះកម៉ាក៏ព្រើជន់កគ្នាសម័យសតវត្សទី21ហើយឃើញអនាម័យមានសម្ដាប់ធ្នាប់ព្រោះពេលរបស់យើងងូតទឹកដោះសាប៊ូពាក់ខោស្ងួតនារីក៏ចឹងដែរតិចធ្លាក់សតិចធ្លាក់សខ្មាស់អៀនជ្រុលមើលវៀតណាមហាខោស្លីបជួយដើរទៅដើរមកគេមិនខ្វល់ទេព្រោះអាហារត្រូវថ្ងៃហ្នឹងថ្ងៃមេរោគហ្នឹងវាស្លាប់ជាតិអាស្អីសើមសើមអូអូផ្សិតហ្នឹងតែធ្វើឲ្យយើងមានធ្លាក់សមិនចេះជួយអញ្ចឹងបោកម៉ាស៊ីនហាលក្តៅម៉ាស៊ីនងប់មេរោគអានឹងមួយហើយអាបរោះនេះប្រើប្រាស់របស់ដែលលៀងពីរទៀតអាងជក់ចេញជក់ចេញវាធ្វើឲ្យតបៅតម្រងនៅកម្ដៅក្បាលស្បូនយូរយូរទៅខ្លាយទៅជាមហារីកអញ្ចឹងបើយើងមានប្រពន្ធយើងឆ្លាញ់ប្រពន្ធបើយើងមានកូនឆ្លាញ់កូនយើងមានម្ដាយឆ្លាញ់ម្ដាយយើងត្រូវយល់ពយល់អស់ហ្នឹងហើយនារីក៏ត្រូវអញ្ចឹងដែរវាមានរឿងកតាច្រើនដែលខ្ញុំពិបាកបញ្ចូលខ្ញុំឃើញទៅយកជាប៉ែតស្ម័គ្រចិត្តខ្ញុំវាហួសចិត្តអាប្តីវាយប្រពន្ធបែកក្រដាសទៅជាអាប្តីវាយបន្ថែមក្បាលប្រពន្ធបែកទាំងថ្ងាស់អាវារឿងច្រើនសម័យឥឡូវកុំអើហឹងសាចេះយល់ទឹកចិត្តគេគេក៏ចេះឈឺយើងក៏ចេះឈឺណាអញ្ចឹងមានថារៀនគោរពឲ្យតម្លៃហេតុអ្វីបានយើងប្រកបមិនឲ្យតម្លៃនារីហេតុអ្វីយើងនារីនារីមិនចេះគោរពបរោះវាបាត់វប្បធម៌ដល់ពេលអញ្ចឹងវាទៅជាសង្គមអរត់អរិយណាស្រីប្តី3ប្រុសប្រពន្ធ4កូនចាត់ឆាយដល់ពេលអញ្ចឹងទៅវាបាក់បែកមិនដឹងថាមិនស្អីមិនហើយអញ្ចឹងចាប់ដើមវាក្មួយក្មួយបងប្អូនជារឿងលេងសើចជារឿងគេមិននិយាយប៉ុន្តែវាជារឿងពិតដល់កៅសង្គមរបស់យើងដែលវេទនាគ្មានអណាក្រៅពីពួកគណៈក្រនេះជន់លើជន់ក្រក៏ក្រឈឺក៏ឈឺវេទនាក៏វេទនាសេចក្ដីក៏ខ្វះកូនក៏អត់មានលុយចាយឆ្លោះក៏ឆ្លោះចូលបងធំបងទៅក៏ចូលអពមាំងកូនអពមួរហើយទៅដោះពីណាលៀងពីណាលើសួរមើលដោះពីណាលៀងពីណាចេញមិនរួចបើវាជន់លើជន់អញ្ចឹងឥឡូវខ្ញុំចេញរួចផុតឯងវីវចូលដល់ករេជីកប៉ោះហួយខ្លួនបាត់ទៅវិញដែរតើវិញដែរអញ្ចឹងធ្វើអ្វីមួយឲ្យអស្ចារ្យ do something ធ្វើអ្វីមួយឲ្យអស្ចារ្យចាប់ពីយើងកែតិចម្ដងតិចម្ដងហើយសម័យលើបរោះមិនខុសនារីទេចំណាយតម្លៃម៉ាក់គេស្មើគ្នាបាទយប់ឡើងមិនស្រួលដើរមកភ្ញាក់ពើស្មើខ្មៅឆៅបាទសស្គូលៀបលោកគ្រូក្មួយក្មួយប្អូននៅស្រុកខ្ញុំមកខ្ញុំគេអត់ចូលចិត្តទេអាសភឿអត់បានការទេស្រឡាញ់អ្វីដែលយើងមានស្អាតខ្មៅមើលមកគួរឲ្យចូលចិត្តហើយស្អាតប្រោះស្អាតហ្នឹងហើយយើងទៅលាបពណ៌សស្គូសគ្រាន់តែប្រពងកចុះខ្មៅគេគេហៅថាអាបហើយបើចង់ស្អាតអញ្ចឹងបើចង់ស្អាតអញ្ចឹងខ្ញុំប្រាប់ចេះអត់មានអស់លុយទេទី1មួយថ្ងៃលុបមុខឲ្យបាន5ដងព្រលឹមឡើងម្ដងហើយមួយថ្ងៃធម្មតាពេលធ្វើការអីចឹងណា3-4ដងហើយយប់មុនចូលគេងម្ដង
chụp mình chỗ kế cứ lục mùi sử vũ hay cọ sọ buộc ai sọ ni về dân kế máu nó bạc khả nào ấy. Khả nào ấy ni dân bà cho bà lãng nâng bà thpò ni nâng bệnh rôn rôn ni ai bị nâng hay ai khả nào ai nó múc để dân bằng ai nâng dân mùi tức nâng vì chỗ vì stia stia vì cao môn chẳng bà dân môn kế dân cọ sọ lục múc nâng tìm mùi sầm khăn nà nâng cắt bằng thối tràm tên hai đô xuống khá nói rô là tình bà xôn tầm mùi tức ọt cọ sọ tế cứ đô chặt đô chứ cái đắng khách cọ sọ chân hù sọ mà nực chưa cho chân dây chân bà hùa ta cọ sọ sọ việc đó vì sọ cọp hiếp lọ rư vì miên chi vì chết đọc bình đã cả nạ chân cọ sọ lộn mục sầm vũ hai đô xuống khả nội ham cùng ao pê chân ta khéo cái đáo bài nhí hay mà đọc thêm lụng mục anh ấn cứ pê dân bài nhí và hòn bài dân cùng bà hòn pê dân chô mỗi dân bốc bốc lụng mục cứ dân nó mê rốt chô hai chân mê rốt chô bài dân cứ ọc miên thuyền tê ta sai chiêm khu nâng ọc miên ta sai chiêm ở sài chim miền tây vào vá mộc ọt thì mê đốt chỗ cái này nát chòng cái này ní cái này ní cái này bình nhàng chân pê na mau vinh ở chợ che luôn mộc bệnh chụp bệnh như sơn chạm nhân từ lùm mộc nát ọt muốn ọt chòng hay ọt chuồng chạm mán nữa con hăng mùi tiên nát pê na từ nay đây cũng là pư cái chỗ cũng chơi mà hiếm cùng ba cho ba ăn cơm lại mũi nhức nhè mê rô cả chỗ chuồng cả chóm chlòn cả chlòn chẳng cứ mà ao nhịt tê bà sơn trở về tơ hay về tôn hay về liên trong tranh mà hay liên đây ở xa liên sẽ bù xa hay chỉ bạch mà plích tranh mà nắng pê với tranh chỉ cầm buồn hai vô ở câu được cả tháng năm liếp chơi ở ngọt mê rồi chẳng tay kéo bà năng cũng bà hai thấy môn này có bốc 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 này có hò mẹ hai vì chư mới tới đi tôi không bán cho nhịch bà chọn nhịch chẳng môn nó bị tung vì tranh chỉ bộ tung về năng bằng cái ở nhịch bán vì ở chuồng ở bài sạch hai vì ở chlòng chẳng bê na vì tranh tung dừng liên ở xa đáy dừng liên sẽ bù xa xa còn mọi bái hơi dừng chăm vô à xây xe lại có lắng tục mặt đông bê na dừng nhích ở lúc ở mặt đông nâng máu á cho bái dọc ở chiếc mê rốt vô à xây cả đá có lắng á mọt chú chút tục mặt nâng xa lạp mê rốt hay tục chiếm nà chăm bái tăng ơn nâng bà ở tê cho lòng tiền hơi lục mục mà ngay buông phèm đòn cứ đàm bầy tổ bốn lục mà ngay bị bệ đòn nâng cứ tầng mục tọa mò là bò tọa mò mơ tớ được bà vã ớt khó bí bây à tất và to lục rò ngay hai vô cả nạch đồ là hốt cả má đặt nâng sẽ bào mùi bê na chè mục chè tức hai vô cả má chụt chè tức cả má chụt ba mình sát hay là lâu hay ọt môn tế mà sẽ đầy ạc nhóm hay ọt ọt lôi mà rìa là tiền chăm ba nế ba chân lúc múc mà ngay bây buồn đoan không bị thang ngay là nghị lang lúc cho mùi dự bú cọ sắc cọ múc đô xồm khá nói hai cùng ai múc hai cùng ai nhịn môn bê nhích bê chanh tu hai nhích ở ọt liếp thang nắm cùng ai vì xà lạ hai cùng ai vì chlong đoan là anh xìn xâm khăn mùi tiết bê thơ khéo bệnh như thơ cả đau màu vinh cùng lộn mục nè cứ chăm thật chạy mục à hôm bệnh bất chăm dần lục hai bê hôm khó nọ vì vô dương ở đây mùi tức đó sẽ bú hai dương bê áo ở đây bê áo dứt đâm bởi vì bệnh chuyện như hai bê dương kênh dương ở miền khánh đẹp đôi khó nọ đôi mục chừng này bà thân chân bàn bạch ở lồn hơi ọt mốn hơi thoa mà chiệt hơi bạch nâng cư ọt biên mơ tới đôi cơn mà hà đi tê
hong ai ôn ôn mình chuyển luôn mình đôi cam hà đi tê bà mơ tới mình copy Michael Jackson xa đó mà lần nát chẳng bà to tiết ở tầng chập đi cùng nhâm là bò khả lành cùng nhâm là bò hờ nát chạm mà nế bà chi viên ban là ổ một chung đời mà chắc mất đồ phía xa AI mình ốc mất đá thân phía xa ông khlế nâng phía xa chân cực công rật việc sắc xa thầm mây nâng chắc đám nốt ngay tìm mập hấy khai xây há chân năm phía bọn đọc rằm bay kháng mốc nỉ chắc tự tôi cho chú múc vì thằng ngày nỉ tố tử xa lá riêng ân rạc thuyệp American chia xa lá châm này tu tư khám ái để bắt đầu lưu con nộp hiếp vị nấy nâng xa va cảm bảo vệ xa nạ ca chân năm sắc xa thầm mây phía bọn đọc rằm bay phía bọn đọc rằm buôn cho riêng thằng ngày tìm đọc rằm mối khai tổ lá chân năm phía bọn đọc rằm bay chấp tự tôi cho chú múc vì thằng ngày nỉ tố tử mà chắc mất đồ phía xa AI mất đồ mất đá thân phía xa chân cực công rật việc sắc xa thầm mây nâng chấp đám nốt ngay tìm mập hấy khai xây há chân năm phía bọn đọc rằm bay kháng mốc nỉ sau đó các nạn thế gia chân trong sập đá ngày sau đứng ngày ở tết đứng chấp đam nó ngày thì đập làm bấy khai say há cho năm pìpon đập làm bấy thay sau hào cứ chiêu vẹn bận đông bận đa cụ của sol cứu đại miền ca tu squat chỉ on đã chết pi chạy cặp hộp ông khle vẹn bận đông bận đan ní miền rìa pe làm bấy sập đá tai phần nào sau đó mong sắc xá ngày sau chấp pi mong pram sam sập nết ti lưng nghiệt đo mong pram pi sam sập nết ti lưng nghiệt ngày sau chấp pi mong pram buồn son son nết ti prắc đo mong buồn sam sập nết ti rosil ngày ở tết chấp pi mong muối son son nết ti đo mong buồn sam sập nết ti rosil vẽ sắc xa tham ấy nâng chấp đam nốt ngày ti mập hơi muối khai cả cả đá cho năm pi buồn đập làm bay kháng mốc nỉ cần năng cấp trong sự va cam đặc trưng chun on đặc tiếp nâng thua cá đo chun đầm lại bị xé tiếp chiêng đầm lại ba chợ bón chum nuôn mập hơi phe rồi sau đó sẽ vào cam đặc trưng chun cho pi viện sắc xa thầm mấy nay mai chạm mình đo phía xa AI đã nâng cho riêng nốt ngay tìm mập hấy khai say há cho năm pi pon đập rầm bấy nâng sala riêng on đặc thuyết American cho pi khai mỹ thuật ná cho năm pi pon đập rầm bấy